ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាសូមអបអរសាទរស្ងាត់ស្ងាត់ខេមរៈភិរុនទទួលបានសញ្ញាបត្រមួយនេះបាទពីសាកលវិទ្យាល័យការពារជាតិថៃក្រមអធិបតីភាពពីព្រះមហាក្សត្រថៃអពេកដល់ថ្នាក់ខេមរៈស្រីមុនបង្ហាញអារម្មណ៍បែបនេះចេញមកថាចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាអកញាខេមរៈស្រីមុនគឺជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់នៅក្នុងផលិតកម្មរស្មីហងមាសដោយបច្ចុប្បន្នលោកកំពុងសាងក្តីសុខនិងសុភមង្គលក្នុងគ្រួសារតូចមួយរបស់ខ្លួនដោយតារាប្រុសរូបនេះនិងភរិយាមានកូនកូនសរុបទាំងអស់បាន3នាក់ដោយកូនប្រុសច្បងមានឈ្មោះខេមរៈមុនស្នេហ៍កូនស្រីទី2មានឈ្មោះខេមរៈស្ត្រីនិងកូនស្រីពៅមានឈ្មោះថនខេមរៈមុនរាជនីចំណែកនៅមុននេះបន្តិចនាថ្ងៃទី18ខែមេសាឆ្នាំ2022លោកសម្ដែងក្តីរំភើបចិត្តយ៉ាងខ្លាំងក្រោយបងប្រុសបង្កើតរបស់ខ្លួនគឺលោកខេមរៈភិរុនបានទទួលសញ្ញាបត្រមួយនេះពីប្រទេសថៃលោកបានប្រាប់ឲ្យដឹងថាខ្ញុំបាទសូមចូលរួមអបអរសាទរនិងមានមោទនភាពណាស់ចំពោះបងប្រុសឧត្តមសេនីយ៍ត្រីខេមរៈភិរុនក្នុងឱកាសដែលបងបានទទួលសញ្ញាបត្រថ្នាក់ការពារជាតិពីសាកលវិទ្យាល័យការពារជាតិថៃក្រមអធិបតីភាពពីព្រះមហាក្សត្រថៃលោកខេមរៈភិរុនក៏បានបង្ហោះរូបភាពប៉ុន្មានសន្លឹកផងដែរក្នុង Facebook របស់ខ្លួនរួចបញ្ជាក់ថាជាមោទនភាពណាស់ដែលខ្ញុំបានទទួលសញ្ញាបត្រថ្នាក់ការពារជាតិពីសាកលវិទ្យាល័យការពារជាតិថៃក្រមអធិបតីភាពពីព្រះមហាក្សត្រថៃក្រោយឃើញបែបនេះแฟนๆជាច្រើនសម្ដែងក្តីរំភើបនិងចូលរួមអបអរសាទរពីចម្ងាយយ៉ាងច្រើនចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា